Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តី អលោកអ្នកស្តាប់ជាទីមេត្រី ថ្ងៃនេះ ថ្ងៃប្រហស្សទី 2 ខែមករាឆ្នាំ 2014 ត្រូវនឹងថ្ងៃ 2 កើតខែបោះឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ 2557 ខ្ញុំនុចសារីតានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជឹងពូជិនសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅព្រឹកនេះសហរដ្ឋអាមេរិកស្ថិតនៅក្រោយគេនៅក្នុងសកម្មភាពនៅសមុទ្រទឹកកអាទិកប្រធានាធិបតីវ្លាឌីមៀពូទីននៃប្រទេសរុស្ស៊ីចុះសួរសុខទុក្ខជនរងគ្រោះដោយសារគ្រាប់បែកអត្តឃាតនៅទីក្រុងវ៉ុលហ្គាក្រាតឯអគ្គរដ្ឋទូតប៉ាឡេស្ទីនប្រចាំនៅប្រទេសឆែកស្លាប់ដោយសារការផ្ទុះគ្រឿងផ្ទុះនៅគេហដ្ឋានរបស់លោកនៅក្នុងកម្មវិធីផ្សាយនៅពេលព្រឹកនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីសហជីពនិងក្រុមកម្មករបដិសេធការដំឡើងប្រាក់ខែ100ដុល្លារហើយបដិញ្ញាបន្តធ្វើបាតុកម្មរហូតបាន160ដុល្លារចំពោះខ្ញុំមិនទៅខ្លាចចំពោះការគំរាមរបស់ខាងរដ្ឋាភិបាលចាក់តមទៅមិនប្រព័ន្ធនៃតឡាការនុភិតិព្រោះអ្វីដែលយើងធ្វើនេះយើងគ្រាន់តែចង់បានធ្វើមិនឲ្យបងប្អូនកម្មករកម្មការនីមានជីវភាពមួយសមរម្យហើយមានកម្លាំងកំហែងក្នុងការបំពេញការងារក្រុមអ្នកវិភាគសាសតចំពោះការវិលមកកាន់តុកចរចាឡើងវិញរវាងអ្នកនយោបាយខ្មែរសូមលោកអ្នករងចាំស្ដាប់សេចក្តីពុស្ដានៃសេចក្តីរាយការណ៍ទាំងនេះនៅក្រៅការផ្សាយព័ត៌មានអន្តរជាតិតទៅនេះលោកជឹងពូជិនសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកពូជិនអរគុណសហរដ្ឋអាមេរិកនិងប៉ណាំងប្រជែងដើម្បីបង្កើនសកម្មភាពក្នុងសកលលោកនៅក្នុងតំបន់សមុទ្រទឹកកអាទិកប្រទេសមួយចំនួនកំពុងស្ទុះស្ទារទាមទារធនធាននៅក្នុងតំបន់សមុទ្រទឹកកអាទិកដែលជាទីកន្លែងប្រេងកាតចំនួន 13% របស់ពិភពលោកហើយនិងឧស្ម័នធម្មជាតិ 30% នៅមិនទាន់ធ្វើអាជីវកម្មនៅឡើយមានការផុសឡើងនៅការនេសាទហើយនឹងរាយថិតនៅទីនោះកប៉ាល់កំពុងធ្វើដំណើរកាត់តាមទឹកដល់ត្រជាក់កាន់តែច្រើនឡើងចរាចរដឹកទំនិញតាមផ្លូវសមុទ្រខាងជើងដែលជាផ្លូវកាត់មួយនៃផ្លូវកាត់ពីររបស់ផែនដីក្នុងរដូវក្តៅកំពុងកើនឡើងសហរដ្ឋអាមេរិកដែលធ្វើជាប្រធានផ្លាស់វេនរបស់ក្រុមប្រឹក្សាសមុទ្រអាក់ទិកដែលមានប្រទេស8ជាសមាជិកជាង2ឆ្នាំទៀតមិនប្រងើយកន្តើយតំបន់នោះទេប៉ុន្តែពួកអ្នករីគុណនិយាយថាសហរដ្ឋអាមេរិកកំពុងថិតនៅក្រៅប្រទេសជាសមាជិកផ្សេងៗទៀតដូចជាប្រទេសរុស្ស៊ីណូអេស៊ុយអែតផាំងឡុងអ៊ីស្លង់កាណាដាហើយនិងប្រទេសដាណឺម៉ាកលោកស្រីសមាជិកាព្រឹទ្ធសភាមូកូស្គីនៅរដ្ឋអាឡាស្កានិយាយថាបើប្រៀបធៀបជាមួយប្រទេសផ្សេងទៀតយើងថិតនៅក្រៅគេយើងខ្វះខាតការតាំងចិត្តខាងហេដ្ឋារចនាសម្ព័ន្ធនិងថវិកាដើម្បីប្រុងប្រៀបរៀបចំសម្រាប់សកម្មភាពនៅក្នុងសមុទ្រទឹកកអាទិកនោះប្រធានាធិបតីវ្លាឌីមៀពូទីននៃប្រទេសរុស្ស៊ីបានទៅបំពេញទស្សនកិច្ចទីក្រុងវ៉ុលហ្គាក្រាតជាទីកន្លែងដែលមានការផ្ទុះគ្រាប់បែកអត្តឃាត2ដងដែលធ្វើឲ្យមនុស្ស34នាក់ស្លាប់លោកប្រធានាធិបតីពូទីនបានដាក់ផ្កានៅកន្លែងផ្ទុះគ្រាប់បែក1នៃកន្លែងផ្ទុះគ្រាប់បែក2ហើយបានទៅសួរសុខទុក្ខអ្នកនៅរស់រានមានជីវិតនៅក្នុងមន្ទីរពេទ្យនៅក្នុងទីក្រុងនោះកាលពីថ្ងៃពុធក្នុងអត្ថាធិប្បាយមុនពេលជួបជាមួយពួកមន្ត្រីរបស់ក្រសួងមហាផ្ទៃនិងការិយាល័យសន្តិសុខសហព័ន្ធប្រធានាធិបតីពូទីននិយាយថាគ្មានការបង្ហាញពីការស្របច្បាប់សម្រាប់ការវាយប្រហារនោះទេការផ្ទុះគ្រាប់បែកកាលពីថ្ងៃអាទិត្យនៅច្រកចេញចូលរបស់ស្ថានីយ៍រថភ្លើងដ៏សំខាន់មួយរបស់ទីក្រុងវ៉ុលហ្គាក្រាតបានសម្លាប់មនុស្ស18នាក់ហើយការផ្ទុះកាលពីថ្ងៃច័ន្ទលើរថយន្តត្រូឡេបានសម្លាប់មនុស្ស16នាក់ទីក្រុងវ៉ុលហ្គាក្រាតមានកងកម្លាំងសន្តិសុខដ៏ច្រើនចាប់តាំងពីការវាយប្រហារដោយពួកអាជ្ញាធរបានដាក់ពង្រាយបុគ្គលិកសន្តិសុខជាង5000នាក់នៅខាងក្រៅនិងក្នុងទីក្រុងនោះ
VOA អាយអកករដ្ឋទូតប៉ាឡេស្ទីនប្រចាំនៅប្រទេសឆែកបានស្លាប់នៅក្នុងការផ្ទុះមួយនៅជិតអាគារអបាតមងរបស់លោកនៅក្នុងទីក្រុងប្រាកពួកអញ្ញាធិបតេយ្យនិយាយថាការផ្ទុះនោះទំនងជាកើតឡើងដោយចៃដន្យពួកមន្ត្រីប៉ាឡេស្ទីននិយាយថាការផ្ទុះនោះបានកើតមានឡើងកាលពីព្រឹកថ្ងៃពុធនៅពេលដែលអាយអកករដ្ឋទូតចាម៉ាល់អាល់ចាម៉ាល់បើកទូកដែកចាស់មួយដែលលោកបានយកមកកាន់អាគាររបស់លោកការផ្ទុះនោះបានបណ្តាលឲ្យមនុស្សរងរបួសយ៉ាងខ្លាំងប៉ូលីសឆែកនិយាយថាលោកបានស្លាប់នៅមន្ទីរពេទ្យស្ត្រីម្នាក់អាយុ52ឆ្នាំនៅគេហដ្ឋានរបស់លោកចាម៉ាល់ក៏បានឋិតនៅក្នុងមន្ទីរពេទ្យដោយសារការថប់ដង្ហើមនិងផ្សែងពេលវេលានៃការផ្ទុះនោះមិនទាន់ដឹងច្បាស់នៅឡើយទេទោះជាយ៉ាងណាក៏ដោយមានសេចក្តីរាយការណ៍ថាការផ្ទុះនោះមួយផ្នែកអាចមកពីឧបករណ៍ខាងសន្តិសុខនៅទូដែករបស់លោកគណៈប្រតិភូរបស់ភាគីច្បាំងគ្នានៃប្រទេសស៊ូដង់ខាងត្បូងកំពុងជួបប្រជុំគ្នានៅក្នុងប្រទេសអេសយូពីដើម្បីចរចាសន្តិភាពនៅក្នុងការស្វាស្វែងមួយដើម្បីបញ្ចប់អំពើហិង្សាអស់រយៈពេលជាច្រើនសប្តាហ៍ដែលបានធ្វើឲ្យមនុស្សជាង 1,000 អ្នកស្លាប់អ្នកយកព័ត៌មានរបស់ VOA Mather Van der Wolf ដែលបានឋិតនៅក្នុងរដ្ឋធានី Addis Ababa នៃប្រទេសអេសយូពីបានប្រាប់ VOA ថាការចរចានឹងចាប់ផ្ដើមរហូតដល់ថ្ងៃពុធនេះការប្រយុទ្ធបានបន្តធ្វើនៅក្នុងប្រទេសស៊ីដង់ខាងត្បូងនៅពេលដែលពួកតំណាងរបស់ប្រធានាធិបតីសាវ៉ាគីនិងមេដឹកនាំប្រទេសរៀបម៉ាចាជួបគ្នាពួកមន្ត្រីនិយាយការថ្ងៃពុធថាមានការប៉ះទង្គិចគ្នាថ្មីថ្មីរវាងកងទ័ពរដ្ឋាភិបាលនិងកងទ័ពដែលស្មោះត្រង់នឹងលោកម៉ាចានៅក្នុងទីក្រុងបូជាទីក្រុងមួយដែលសម្បូរទៅដោយប្រេងស្ថិតនៅចម្ងាយ120គីឡូម៉ែត្រពីរដ្ឋធានីស៊ូបាលោកប៊ីលដេប្លាស៊ីអូបានស្បត់ជាផ្លូវការចូលកាន់តំណែងជាអភិបាលក្រុងទី109របស់ក្រុងញូវយ៉កដែលជាបេក្ខជនខាងគណៈបកប្រជាធិបតេយ្យលើកដំបូងបានកាន់តំណែងនេះក្នុងរយៈពេល2ទសវត្សរ៍លោកដេប្លាស៊ីអូបានក្លាយជាអភិបាលក្រុងជាផ្លូវការដែលមានការស្បត់យ៉ាងខ្លីមួយនៅខាងក្រៅគេហដ្ឋានរបស់លោកបន្ទាប់ពីពិធីចូលឆ្នាំសកលពាក់កណ្ដាលយប់ក៏មិនតែបន្តិចក្រោយមកនៅថ្ងៃនោះអតីតប្រធានាធិបតី Bill Clinton បានចូលរួមក្នុងពិធីស្បត់ចូលកាន់តំណែងរបស់លោក De Blasio អាយុ52ឆ្នាំនៅក្នុងពិធីផ្លូវការមួយនៅសាលាក្រុងញូវយ៉កលោក De Blasio បានចូលកាន់អំណាចដោយសារមានការកន់សន្យាអនុវត្តរបៀបវារៈសម្រាប់ពួកអ្នកក្រុងជាង8លាននាក់ដែលជាទីក្រុងដ៏ធំបំផុតមួយរបស់សហរដ្ឋអាមេរិកនៅពេលឆ្នាំថ្មីបានចាប់ផ្ដើមប្រទេសហៃទីបានប្រកខួបលើកទី210ឆ្នាំនៃឯករាជ្យរបស់ប្រទេសខ្លួនសន្ទរកថាក្នុងឱកាសចូលឆ្នាំសកលថ្មីលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក John Kerry បានមានប្រសាសន៍ថាសហរដ្ឋអាមេរិកចូលរួមក្នុងពិធីរំលឹកភាពអង្គអាចក្លាហាននិងស្មារតីនៃឯករាជ្យភាពរបស់ប្រជាពលរដ្ឋហៃទីទាំងអស់ហើយនឹងចំណងតាក់ទងមិត្តភាពនិងគ្រួសារដែលធ្វើចងភ្ជាប់ប្រជាពលរដ្ឋយើងទាំងពីរលោករដ្ឋមន្ត្រីការបរទេសអាមេរិកមានប្រសាសន៍បន្តទៀតថាសហរដ្ឋអាមេរិកមានការតាំងចិត្តដ៏ខ្លាំងដើម្បីជួយប្រជាពលរដ្ឋហៃទីទាំងអស់នៅពេលដែលពួកគេត្រួសត្រាយផ្លូវឆ្ពោះទៅកាន់សន្តិភាពសន្តិសុខហើយនឹងភាពរុងរឿងកាន់តែខ្លាំងឡើងនោះប្រទេសហៃទីបានទទួលឯករាជ្យពីប្រទេសបារាំងនៅឆ្នាំ1804ប្រទេសនេះបានក្លាយជាប្រទេសតែមួយគត់ក្នុងពិភពលោកដែលកើតឡើងដោយជោគជ័យនៅក្នុងការបះបោររបស់ពួកទីសកោនោះសហជីពនិងក្រុមកម្មករបដិសេធការដំឡើងប្រាក់ខែដល់$100ដុល្លារតាមការសម្រេចជាឯកតោភាគីរបស់ក្រសួងកាងារហើយបដិញ្ញាបន្តធ្វើបាតុកម្មទាមទាររហូតដល់បាន160ដុល្លារលោករងឈុនប្រធានសហភាពសហជីពកម្ពុជាបានបញ្ជាក់ថាទឹកប្រាក់ដែលដំឡើងនេះមិនឆ្លោះបញ្ចាំងពីការរកឃើញរបស់ក្រសួងកាងារទេហើយលោកក៏បានអំពាវនាវឲ្យលោកគ្រូអ្នកគ្រូចូលរួមធ្វើមហាបាតុកម្មដើម្បីទាមទារប្រាក់ខែសមរម្យឲ្យបាន1លានរៀលផងដែរតទៅនេះសូមអស់លោកអ្នកស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោករងឈុនសូមជម្រាបសួរលោករងឈុនបាទ
បាទជំរាបសួរលោកមញ្ញសេងក្រសួងកាងារបានសម្រេចផ្ដល់នៅប្រាក់ខែគោលទៅដល់កម្មករចំនួន100ដុល្លារប៉ុន្តែខាងសហជីពជាច្រើនក្នុងនោះខាងដូចជាសភាពរបស់លោកផងគឺនៅតែមិនទទួលយកហើយថានឹងបន្តធ្វើកោតកម្មតទៅទៀតដូច្នេះតើអាចនឹងមានការធ្វើរហូតដល់ពេលណាហើយនឹងអាចនឹងមានការស្នើសុំជួបចរចាជាមួយរដ្ឋាភិបាលតទៅទៀតទេបាទចំពោះជំហរសហជីពយើងបានឯកភាពគ្នារួមជាមួយការចងបានរបស់បងប្អូនកម្មករកម្មការនេះ160ដុល្លារពីបំផុតជូនកម្មករកម្មការនេះចំពោះការដំឡើងរហូតដល់100ដុល្លារនេះសហជីពមិនអាចទទួលយកបានទេពីព្រោះជាងឃើញការដំឡើង100ដុល្លារនេះនៅមានកម្រិតឆ្ងាយពីដំឡើងតំណែងនៅទីផ្សារហើយកម្មករក៏មិនអាចរស់បានសមរម្យដូច្នេះហើយសហជីពនៅតែប្រកាន់ជំហរដឹកនាំបន្តធ្វើការកតកម្មបន្តទៅទៀតបាទតើតោងជាមួយនឹងបញ្ហានឹងក្រសួងបានព្រមានទៅខាងសហជីពដោយតាមរយៈការចេញនៅសេចក្តីប្រកាសជាច្រើនជាបន្តបន្ទាប់ដូចជាលក្ខណៈនៃការកសាងមូលដ្ឋានច្បាប់ដើម្បីប្តឹងខាងតំណាងសហជីពជាពិសេសគឺរូបលោកតើលោកមានការគិតគូរឬក៏មានការឆ្លើយតបយ៉ាងម៉េចខ្លះដែរចំពោះការគម្រាមជាពិសេសការប្រព្រឹត្តប្រព័ន្ធតុលាការនេះបាទចំពោះខ្ញុំមិនទៅខ្លាចចំពោះការគម្រាមរបស់ខាងរដ្ឋាភិបាលតកតងទៅនឹងប្រព័ន្ធនៃតុលាការនោះទេពីព្រោះអ្វីដែលយើងធ្វើនេះយើងគ្រាន់តែចង់បានធ្វើមិនឲ្យបងប្អូនកម្មករកម្មការនេះមានជីវភាពមួយសមរម្យហើយមានកម្លាំងកម្លាំងក្នុងការបំពេញការងារជូនជោគតែប៉ុណ្ណឹងទេដូច្នេះយើងអាចដកឃ្លាថយទៅយើងត្រូវតែដឹកនាំបន្តទៅទៀតធ្វើមិនដើម្បីសម្រេចគោលដៅជូនដល់កម្មករកម្មការនេះបាទលោករងជុនដោយសារលោកជាប្រធាននៃសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាផងដែរខ្ញុំចង់ឆ្លៀតសួរបន្តិចពីបញ្ហាហ្នឹងថាប្រសិនបើក្នុងករណីដែលកម្មករលោកបានទទួលបានប្រាក់ខែឥឡូវហ្នឹង100ហ្នឹងគឺតាមមើលទៅច្រើនជាងគ្រូបង្រៀនដែលគាត់មានចំណេះទៅទៀតនោះតើអាចនឹងមានការអាក់អន់ចិត្តការដែលលោកគ្រូអ្នកគ្រូលោកនឹងចូលរួមតវ៉ាទាមទារដែរឬទេបាទជុំវិញបញ្ហាទាំងអស់នេះគ្រូបង្រៀនត្រូវតែគិតគូរចំពោះប្រាក់ខែរបស់ខ្លួនដែរហើយយើងមើលកម្មករជាគំរូឲ្យស្លាញ់ឲ្យពីព្រោះកម្មករបានចងគ្នាសាមគ្គីគ្នាដើម្បីទាមទារនៅប្រាក់ឈ្នួលរបស់ខ្លួនដូច្នេះគ្រូបង្រៀនក៏ត្រូវតែគិតគូរដើម្បីដោះស្រាយបញ្ហាប្រាក់ខែរបស់ខ្លួនតាមរយៈសមាគមគ្រូបង្រៀនវិជ្ជាឯករាជ្យដូច្នេះហើយបានជាយើងប្រមាណសប្តាហ៍នេះដែលយើងទទួលបានការសំណពរពីលោកគ្រូអ្នកគ្រូច្រើនតាមបណ្ដាស្លាននីមួយៗនោះស្អើឲ្យសមាគមគ្រូបង្រៀនកម្ពុជាឯកទេសប្រកាសទៅដាក់ថ្ងៃកំណត់មួយធ្វើមហាកតកម្មបតកម្មមួយដើម្បីទាមទារប្រាក់ខែមួយលានរៀលទៀតបំផុតជូនលោកគ្រូអ្នកគ្រូដូច្នេះហើយនៅកាលពីម្សិលមិញសមាគមគ្រូបង្រៀនកម្ពុជាឯកទេសមានបានធ្វើសម្រាប់សមាជិកមួយលើកទី5ដើម្បីបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំសមាគមហើយនៅក្នុងនោះក៏យើងបានលើករបៀបវិរៈមួយតកតងទៅនឹងគម្រោងផែនការក្នុងការរៀបចំធ្វើមហាកតកម្មទូទាំងប្រទេសសម្រាប់គ្រូបង្រៀនហ្នឹងដូច្នេះនៅក្នុងអង្គសមាជិកប្រតិភូដែលបានចូលរួមពី18ខេត្តទីនេះបានអនុម័តជាឯកច្ឆានឲ្យសមាគមប្រកាសទុកដាក់ពេលវេលាធ្វើមហាកតកម្មនេះដូច្នេះសមាគមបានកំណត់យកនៅថ្ងៃទី6មករា2014នេះនឹងធ្វើមហាកតកម្មទូទាំងប្រទេសដោយគ្រូនៅគ្រប់កម្រិតសិក្សារហូតទៅដល់មហាវិទ្យាល័យយើងទៅតែគុំបង្រៀនយើងធ្វើកតកម្មទាំងអស់គ្នាដើម្បីទាមទារប្រាក់ខែអបអរមាមួយលានរៀលដោយបន្តប
មានធ្វើចងបដានៅតាមខ្លោងទ្វារសាលានៅតាមរបងសាលាហើយយើងនឹងសរសេរការចងបានរបស់យើងនឹងដើម្បីបង្ហាញទៅអាជ្ញាធរដូចជារដ្ឋាភិបាលនិងសាធារណជនថាយើងចង់បានវាវត្តមួយរស់ដោយថ្លៃថ្នូរបាទលោកមិនបានបញ្ជាក់អំពីថាតើធ្វើរយៈពេលប្រមាណក៏ប៉ុន្តែបើសិនជាការធ្វើកោតកម្មនេះរយៈពេលយូរតើវាអាចនឹងប៉ះពាល់ទៅដល់ការសិក្សារបស់បងប្អូនសិស្សានុសិស្សតើវានឹងខាតប្រយោជន៍ចំពោះប្រទេសជាតិយើងប៉ុណ្ណាដែរបាទតាមការពិតទៅការសិក្សារបស់បងប្អូនប៉ះពាល់រាប់សិបឆ្នាំមកហើយចឹងខ្ញុំគិតថាការចំណាយពេលមួយសប្តាហ៍ពីរសប្តាហ៍ប៉ះពាល់រយៈពេលខ្លីហើយយើងបានផលប្រយោជន៍រយៈពេលយូរគួរតែយើងចំណាយពេលវេលាខ្លីអបិបាតប្រយោជន៍សម្រាប់យើងទាំងអស់គ្នាគ្រូបង្រៀនក៏បានផលប្រយោជន៍សិក្សាក៏ទទួលបានការអប់រំល្អយើងមិនចង់ឃើញការអបឡាយប៉ះពាល់យូរអង្វែងតទៅទៀតសម្រាប់អកូនខ្មែរនៅសំណួរចុងក្រោយនេះគឺគណៈបកនយោបាយទាំងពីរឃើញកំពុងតែឈានទៅជួបចរចាគ្នាដែលមានកំណត់ថ្ងៃជួបនៅថ្ងៃសុក្រនេះដើម្បីកំណត់របៀបវារៈហើយបើតាមគណៈបកសង្គ្រោះជាតិគឺរបៀបវារៈនោះមានតែផ្ដោតទៅលើការបោះឆ្នោតឡើងវិញហើយនឹងការកែតម្រង់នៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រសិនបើមានការយល់ព្រមគ្នាមែនគឺមិនមានការបញ្ចូលនៅរបៀបវារៈនៃការចរចាអំពីប្រាក់ខែសម្រាប់មន្ត្រីរាជការឬក៏កម្មករទេបើសិនជាគណៈបកទាំងពីរគាត់មានការយល់ព្រមគ្នាតាមរបៀបវារៈនេះហើយឈានទៅដល់ការសម្រេចនយោបាយណាមួយនោះតើខាងសហជីពនឹងនៅបន្តធ្វើកោតកម្មសម្រាប់កម្មករទៀតទេបាទបើសិនជាការបោះឆ្នោតឡើងវិញសហជីពយើងនឹងពិចារណាហើយបើសិនអត់មានការបោះឆ្នោតទេមានរដ្ឋាភិបាលមិនស្របច្បាប់នេះយើងនៅតែទាមទារឲ្យគាត់ផ្ដល់ដំណោះស្រាយហើយយើងគិតថាចង់ឲ្យមានការបោះឆ្នោតឡើងវិញដើម្បីបញ្ចប់ភាពជាប់គាំងនយោបាយនៅកម្ពុជាយើងហើយអ្នកជាប់ត្រូវអាចអ្នកជាប់ដឹកនាំដោយកិត្តិយសហើយអ្នកចាប់ត្រូវតែផ្ដល់អំណាចអំណាចឈ្នះដើម្បីធ្វើយ៉ាងណាឲ្យមានការបោះឆ្នោតមួយល្អប្រសើរយុត្តិធម៌ដែលគណៈបកនយោបាយដែលអាចទទួលយកបានទាំងអស់គ្នាប្រជាពលរដ្ឋក៏ទទួលយកបានដូច្នេះយើងនឹងអាចជួយឲ្យសង្គមយើងលឿនទៅមុខបានណាបាទសូមអរគុណលោករងជុនច្រើនដែលបានផ្ដល់បទសម្ភាសន៍ខ្លីជាមួយនឹង VOA បាទសូមជម្រាបលាលោកបាទបាទសូមអរគុណសូមជម្រាបលាបាទ VOA ក្រុមអ្នកវិភាគសាតរចំពោះការវិលមកកាន់តុកចរចាគ្នាឡើងវិញរវាងអ្នកនយោបាយខ្មែរដោយនិយាយថានេះជាការចង់បានរបស់ប្រជាពលរដ្ឋកម្ពុជានិងសហគមន៍អន្តរជាតិលោកសុកខេមរ៉ានៃ VOA រាយការណ៍ពីរដ្ឋធានី Washington មកថាការចរចានេះកើតឡើងក្រោយពេលដែលមានកំណើនប្រជាពលរដ្ឋអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិកើតឡើងដល់រាប់សែននាក់ដែលទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងសុំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីមុខតំណែងសូមស្ដាប់សេចក្តីរាយការណ៍ដូចតទៅនេះគណៈបកប្រជែងផ្នែកនយោបាយទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានព្រមព្រៀងគ្នាថានឹងជួបចរចាគ្នាឡើងវិញដើម្បីដោះស្រាយបញ្ហាជាប់គាំងដំណើរផ្នែកនយោបាយបន្ទាប់ពីភាគីទាំងពីរមានការខ្វែងគំនិតគ្នាអំពីលក្ខខណ្ឌនានាទៅវិញទៅមកការវិលមកកាន់តុចរចាវិញនេះត្រូវគេចាត់ទុកថាជារឿងដែលពលរដ្ឋកម្ពុជានិងសហគមន៍អន្តរជាតិចង់ឃើញនៅក្នុងការទម្លុះទម្លាយភាពទល់ច្រកផ្នែកនយោបាយដែលក្រុមអ្នកវិភាគខ្លះចាត់ទុកថាការបោះឆ្នោតឡើងវិញគឺជាជម្រើសល្អមួយក្រមបច្ចេកទេសនៃគណៈបកទាំងពីរដែលមានតំណែង3រូបមកខាងបានប្រកាសថានឹងជួបគ្នានៅថ្ងៃទី3មករាឆ្នាំ2014ក្នុងវិមានព្រឹទ្ធសភាមុនពេលមេដឹកនាំកម្ពុជាត្រូវជួបគ្នាគណៈបកសង្គ្រោះជាតិបានទាមទារជាចុងក្រោយឲ្យមានការបោះឆ្នោតឡើងវិញនិងកែតម្រង់ប្រព័ន្ធបោះឆ្នោតនិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបឲ្យបានឯករាជ្យអាចទទួលយកបានក្រោយពីការបន្តធ្វើពហិការមិនទទួលស្គាល់រដ្ឋសភានិងរដ្ឋាភិបាលថ្មីកើតចេញពីការបោះឆ្នោតដែលគេចាត់ទុកថាមានការកេងបន្លំដោយមានភាពមិនប្រក្រតីដ៏ធ្ងន់ធ្ងរនោះក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជាវិញបានអះអាងថាខ្លួននៅតែលើកយករបៀបវិរៈដែលមានព្រមព្រៀងគ្នាកាលពីជំនួបដំបូងរវាងមេដឹកនាំកម្ពុជាទាំងពីរកាលពីថ្ងៃទី16ថ្ងៃទី17ខែកញ្ញាកន្លងមករួមទាំងកំណែតម្រង់ប្រព័ន្ធបោះឆ្នោត
ក្រុមអ្នកវិភាគមួយចំនួនបានសាទរចំពោះការវិលមកកាន់តុចរចាវិញនេះដោយចាត់ទុកថាជារឿងដែលគេគួរធ្វើដើម្បីបញ្ចប់ចំនួននយោបាយដែលបង្កបញ្ហាញោមញីទៅដល់សង្គមលោកគុលបញ្ញានាយកប្រតិបត្តិនៃអង្គការឃ្លាំមើលការបោះឆ្នោតមួយឈ្មោះ Confrel ចង់ឃើញអ្នកនយោបាយផ្លាស់ប្តូររបៀបរបបដោះស្រាយផ្នែកនយោបាយដើម្បីបញ្ជៀសការជាប់គាំងទៅទៀតអ្នកកម្ពុជាជាងក៏គិតខ្លួនឯងតែឈ្នះគណៈបាសង្គមជាតិក៏គិតតែឈ្នះប៉ុន្តែបញ្ហាគាត់ថាគាត់អត់មានរូបមន្តនៃការនៃការនៃចែកជាគ្នាអំពីរឿងឈ្នះនឹងដើម្បីត្រឹមលើទីការរដ្ឋនឹងឡើយអានេះដែលជាបញ្ហានេះគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំកន្លងទៅមិនបានត្រូវរើគ្នាអំពីបញ្ហាកែតម្រង់ស្ថាប័នរដ្ឋនិងប្រព័ន្ធផ្ទៀងផ្ទាត់សភានិងរដ្ឋាភិបាលទេលោកគុលបញ្ញាបានអះអាងថាជាជំរើសដ៏ល្អនៅពេលនេះគឺការបោះឆ្នោតឡើងវិញទោះជាត្រូវការពេលវេលាបន្តិចក្តីដើម្បីរៀបចំឲ្យបានទទួលបានទាំងអស់គ្នាខ្ញុំមើលទៅមានបញ្ហានេះឯងមានបញ្ហាប្រកួតនេះឡើងវិញទៅប្រកួតការបោះឆ្នោតឡើងវិញទៅហើយគាត់ថាមើលពេលវេលាទៅគាត់ថាពេលវេលាឆាប់ហើយទៅមិនរួចអាចពេលវេលាយូរចឹងទៅហើយយើងយូរតិចទៅមួយឆ្នាំកន្លះអីចឹងទៅណាលោកបញ្ញាបានថ្លែងទៀតថាការប្រកួតប្រជែងឡើងវិញជារឿងធម្មតានៅក្នុងប្រទេសប្រកាន់ប្រជាធិបតេយ្យដោយឡែកលោកបណ្ឌិតសុកទូចសកលវិទ្យាធិការនៃសកលវិទ្យាល័យខេមរៈនៅក្នុងប្រទេសកម្ពុជានិងជាអ្នកវិភាគម្នាក់បានអះអាងថាលោកមានការរីករាយយ៉ាងខ្លាំងដែលអ្នកនយោបាយវិលមករកភាពចរចាគ្នាដោយសន្តិវិធីលោកថាអ្នកនយោបាយកម្ពុជាត្រូវតែកែប្រព័ន្ធបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងក្រុមប្រឹក្សាធម្មនុញ្ញដើម្បីធានាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ត្រឹមត្រូវបើពុំដូច្នោះទេលោកបញ្ជាក់ថាបញ្ហានឹងមានការទាមទារឲ្យមានការបោះឆ្នោតឡើងវិញដូចគ្នាមិនចេះចប់មិនចេះហើយនៅពេលគណៈបកមួយឈ្នះហើយគណៈបកមួយទៀតមិនទទួលស្គាល់គណៈបកណាឈ្នះក៏ដោយក៏ត្រូវតែបោះឆ្នោតឡើងវិញហើយដែលបោះឆ្នោតឡើងវិញនោះវាជាការលំបាកនៅពេលដែលយើងគ្មានរដ្ឋាភិបាលអន្តរជាតិជាខុសពីប្រទេសថៃហើយប្រទេសថៃគឺមានរដ្ឋាភិបាលអន្តរជាតិបើសិនជាមានបញ្ហាណាមួយទៅហ៊ានទៅចាប់ដើមមកកាន់អំណាចហើយគឺបោះឆ្នោតដោយត្រឹមត្រូវនឹងយុត្តិធម៌អ្នកឈ្នះឡើងមកកាន់អំណាចវិញហើយកម្ពុជាអ្នកណាអ្នកណាអញ្ចឹងបើសិនជារដ្ឋអ្នកដែលឈ្នះហើយមកឈររដ្ឋាភិបាលបដិសន្ធហើយអ្នកទី2ជឿទេហើយនឹងបោះឆ្នោតចុងក្រោយមកនៅតែឈ្មោះគ្នាទៅដែរអញ្ចឹងទេយើងត្រូវពង្រឹងយន្តការយើងត្រូវពង្រីកនៅសមត្ថភាពរបស់មន្ត្រីរបស់ខ្លួនដើម្បីឈានទៅជោគជ័យនៅពេលខាងមុខលោកសុកទូចបានបន្ថែមថាឆ្លងតាមរយៈនៃភាពតានតឹងដែលមានបាតកម្មទាមទារឲ្យមានការបោះឆ្នោតឡើងវិញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីមុខតំណែងប៉ុន្មានថ្ងៃកន្លងមកនេះកម្ពុជាហាក់ដូចជាមានការបែងចែកសង្គមជាពីរលោកប្រមានថាអ្នកនយោបាយត្រូវមើលអំពីប្រវត្តិសាស្ត្រខ្មែរឡើងវិញតកតងទៅនឹងខ្មែរកម្ពុជាក្រោមខ្មែរកម្ពុជាលើឬក៏ការបែកបាក់ក្នុងអតីតកាលឲ្យលោកជឿថាគ្មានអ្វីដែលដោះស្រាយមិនចេញនោះទេប្រសិនបើអ្នកនយោបាយឯតម្កល់ផលប្រយោជន៍ជាតិជាធំបើសិនជាម្នាក់គិតតែខ្លាំងរៀងខ្លួនគិតតែបែកខ្នងដាក់រៀងខ្លួននោះកម្ពុជានឹងវិលត្រឡប់ទៅរកទស្សវត្សទី70វិញលោកថ្លែងយ៉ាងដូចនេះយោងទៅលើសង្គ្រាមក្នុងប្រទេសកម្ពុជាដែលបន្តឲ្យមានរបបវាលពិឃាតខ្មែរក្រហមចំណែកលោកចាន់លីគុចអ្នកវិភាគម្នាក់នៅក្នុងរដ្ឋ Maryland សហរដ្ឋអាមេរិកបានអះអាងថាអ្វីដែលពលរដ្ឋកម្ពុជាចង់បានគឺអ្នកនយោបាយត្រូវស្ដាប់ប្រជាពលរដ្ឋហើយនិងសហគមន៍អន្តរជាតិដែលមិនចង់ឃើញសង្គ្រាមក៏ប៉ុន្តែសន្តិភាពនៅប្រទេសជឿនលឿនទាំងអស់ដែលគេកំពុងតែកលិចមើលប្រទេសខ្មែរយើងនេះគឺថាគេចង់ឲ្យមានការចរចាគ្នានេះហើយជាវិធីមួយដែលប្រទេសមហាអំណាចនិងអង្គការសហប្រជាជាតិចង់ឲ្យកើតមានឡើងរវាងគូបដិបត្តិនៅក្នុងប្រទេសខ្មែរយើងពីព្រោះគេមិនចង់ឃើញសង្គ្រាមនៅតំបន់អាស៊ីអាគ្នេយ៍ទៀតទេលោកចាន់លីបានកោតសរសើរដល់ពលរដ្ឋខ្មែរជាច្រើនដែលហ៊ានងើបឈរឡើងដើម្បីចូលប្រឡូកនយោបាយដំបូងក្នុងប្រវត្តិសាស្ត្រដើម្បីផលប្រយោជន៍ប្រទេសជាតិនិងប្រជាធិបតេយ្យមេដឹកនាំគណៈបកទាំងពីរគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជានឹងកំណត់ពេលជួបប្រជុំគ្នាក្រោយពេលដែលក្រុមបច្ចេកទេសជួបពិភាក្សាគ្នាបានលទ្ធផលនៅថ្ងៃទី3ខែមករាខាងមុខរាយការណ៍ផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំសុកខេមរា VOA លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំមានប្រធានបទស្ដីអំពីតើព្រះសង្ឃគួរចូលរួមសកម្មក្នុងកិច្ចការប្រទេសជាតិឬទេ
លំដាប់តទៅនេះលោកជីងពូជីនសូមជូនព័ត៌មានសង្ខេបសូមអញ្ជើញលោកពូជីនអរគុណនៅពេលដែលលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិក John Kerry វិលត្រឡប់ទៅកាន់តំបន់មជ្ឈមបូពីប្រទេសវិញនៅថ្ងៃពុធនេះសាររបស់អាមេរិកទៅកាន់ពួកមេដឹកនាំអ៊ីស្រាអែលនិងប៉ាឡេស្ទីនមានភាពប្រកាសប្រជាថាវាជាពេលវេលានៃការធ្វើសេចក្តីសម្រេចចិត្តដ៏លំបាកមួយលោករដ្ឋមន្ត្រីការបរទេស John Kerry កំពុងនាំយកគំនិតផ្ទាល់ខ្លួនរបស់លោកដើម្បីសង្កត់ពីកិច្ចព្រមព្រៀងសន្តិភាពហើយការចង្អុលបង្ហាញពីដំបូងគឺថាផែនការនោះនឹងរួមបញ្ចូលទាំងជម្រើសដ៏លំបាកសម្រាប់ភាគីទាំងពីរគឺអ៊ីស្រាអែលហើយនិងប៉ាឡេស្ទីននាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu ចង់ឲ្យមានការទទួលស្គាល់ព្រំដែនអ៊ីស្រាអែលមុនសង្គ្រាមឆ្នាំ1967អំពើហិង្សានៅក្នុងប្រទេសអ៊ីរ៉ាក់បានឈានដល់កម្រិតដ៏អាក្រក់អក្រីបំផុតមួយរបស់ខ្លួនក្នុងឆ្នាំ2013ដោយមានអង្គការមួយនិយាយថាមនុស្សជិត 9,500 នាក់បានស្លាប់នៅក្នុងការផ្ទុះគ្រាប់បែកហើយនឹងការវាយប្រហាររបស់ពួកជនសកម្មប្រយុទ្ធនៅទូទាំងប្រទេសអង្គការសហប្រជាជាតិនិងអង្គការមិនមែនរដ្ឋាភិបាលឈ្មោះ Iraq Body Count ដែលមានទីតាំងនៅក្នុងប្រទេសអង់គ្លេសបាននិយាយថាចំនួនមនុស្សស្លាប់កាលពីឆ្នាំទៅបានឡើងហួសពីកម្រិតហិង្សាដែលបានឃើញចុងក្រោយចាប់តាំងពីឆ្នាំ2008មកទីភ្នាក់ងារព័ត៌មានជាតិដែលចាត់ចែងដោយប្រទេសលីបង់បានប្រាប់ឲ្យដឹងថាយន្តហោះចម្បាំងរបស់រដ្ឋាភិបាលសេរីបានធ្វើការវាយប្រហារតាមអាកាសនៅជិតព្រំដែនជាមួយប្រទេសលីបង់កាលពីថ្ងៃពុធដោយបានធ្វើឲ្យជនស៊ីវិលយ៉ាងហោចណាស់ក៏10នាក់ដែររងរបួសហើយបានត្រូវគេដឹកទៅកាន់មន្ទីរពេទ្យនៅក្បែរនោះទីភ្នាក់ងារព័ត៌មាននោះបានប្រាប់ឲ្យដឹងថាការទម្លាក់គ្រាប់បាយបានធ្លាក់នៅជិតទីក្រុងអាសាល់ដែលនៅទីនោះជនជាតិសេរីរាប់ពាន់នាក់បានរត់គេចខ្លួនពីសង្គ្រាមស៊ីវិលនៅក្នុងប្រទេសរបស់ខ្លួនកាលពីប៉ុន្មានខែកន្លងមកនេះពួកអ្នកខិលហេតុការផ្ទាល់នឹងភ្នែកនៅក្នុងរដ្ឋធានីនៃប្រទេសសូម៉ាលីនិយាយថាគ្រាប់បែក3គ្រាប់បានផ្ទុះនៅខាងក្រៅសន្តាគារដល់ប្រណិតមួយបានបណ្ដាលឲ្យមនុស្សដែលគេមិនដឹងចំនួនស្លាប់និងរបួសកងកម្លាំងសន្តិសុខហើយនិងកងថៃរដ្ឋាភិបាលសន្តិភាពសហភាពអាហ្វ្រិកបានបិទផ្លូវនានានៅជុំវិញសន្តាគារ Jazeera កាលពីថ្ងៃពុធភ្លាមៗបន្ទាប់ពីរថយន្ត2គ្រឿងផ្ទុកទៅដោយគ្រាប់បែកបានផ្ទុះជាបន្តបន្ទាប់គ្នាយ៉ាងរហ័សនៅជិតមាត់ទ្វារចូលទៅកាន់សន្តាគារនោះអ្នកយកព័ត៌មានមូលដ្ឋានម្នាក់បានប្រាប់ VOA ផ្សាយជាភាសាសូម៉ាលីថាគ្រាប់បែកនឹងការបាញ់ប្រហារបានបណ្តាលឲ្យមនុស្សស្លាប់និងរងរបួសជាច្រើនរថយន្តពេទ្យបានត្រូវគេឃើញដឹកជញ្ជូនអ្នករបួសគ្មានក្រុមណាមួយអះអាងទទួលខុសត្រូវចំពោះការវាយប្រហារនេះទេកម្មវិធីផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះចប់តែប៉ុណ្ណេះសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅយប់នេះទៀតពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 32កណ្ដោះសញ្ញា2និង190កណ្ដោះសញ្ញា5ម៉ែត្រត្រូវនឹងកម្រិត 11965 9325និង1575 kHz សូមលោកអ្នកនាងបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តី This program has come to you from the Voice of America, Washington.